អបអរសាទរលោកឈិនតងសហការី TNM ប្រចាំខេត្តកោះកុងបានបញ្ចប់ការសិក្សានិងទទួលសញ្ញាបត្រនៅក្រៅប្រទេសក្រុមការចងអល់បង្ហាញពីលោកសែមបូរ៉ាអគ្គនាយកទូរទស្សន៍អនឡាញ TNM នៅព្រឹកថ្ងៃទី25ខែឧសភាឆ្នាំ2023លោកឈិនតងសហការីប្រចាំខេត្តកោះកុងបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យប៊ូឌីស្ត្រានិងទទួលសញ្ញាបត្រនៅក្រៅប្រទេសរួមមានប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីសូមបញ្ជាក់ផងដែរថាសមាគមសារព័ត៌មានសកលសន្តិភាពដែលមានលោកហ៊ុនមេការាជាប្រធានបានដឹកនាំនិស្សិតចំនួន15នាក់ដែលមាននិស្សិតប្រុសចំនួន13និងនិស្សិតស្រីចំនួន2នាក់បានធ្វើដំណើរហោះហើរទៅកាន់ប្រទេសម៉ាឡេស៊ីនិងត្រៀមទទួលសញ្ញាបត្រនៅថ្ងៃទី27ខែឧសភាឆ្នាំ2023នេះហើយបន្ទាប់ពីទទួលសញ្ញាបត្ររួចលោកឈិនតងក៏បានបន្តដំណើរទស្សនកិច្ចក្នុងតំបន់ទេសចរមួយចំនួននៅក្នុងប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីផងដែរជាចុងក្រោយលោកឈិនតងក៏បានថ្លែងអំណរអគុណទៅដល់លោកសែមបូរ៉ាអគ្គនាយកទូរទស្សន៍អនឡាញ TNM និងថ្នាក់ដឹកនាំលោកហ៊ុនមេការាព្រមទាំងក្រុមការងារដែលបានផ្ដួចផ្ដើមនិងចងអល់បង្ហាញដល់រូបលោកឈានទៅដល់បញ្ចប់ការសិក្សានិងបានទទួលសញ្ញាបត្រនៅក្រៅប្រទេសជាពិសេសនោះលោកក៏បានអរគុណទៅដល់លោកកៅហេងលីនិងលោកអែមធីតាដែលបានចូលរួមជួយដំណើរលោកឡើងយន្តហោះលោកសូមជូនពរបងប្អូនសហការី TNM និងលោកអគ្គនាយកសែមបូរ៉ាជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារហើយនេះពេលបន្តិចនេះបងហោះហើរទៅប្រទេសណាដែរបងបាទបន្តិចទៀតមកតែជាមួយនេះខ្ញុំនឹងហោះហើរទៅប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីរយៈពេលចំនួន4ថ្ងៃដើម្បីទៅទស្សនកិច្ចគឺទៅទទួលសញ្ញាបត្រនៅប្រទេសសិង្ហបុរីការទៅទទួលសញ្ញាបត្រហ្នឹងគឺមានការដឹកនាំអលបង្ហាញពីលោកអគ្គនាយកសែនបូរ៉ាអគ្គនាយកទូតធានំឈីវៀងឡាយបានឲ្យខ្ញុំទៅស្គាល់សមាគមសម្ព័ន្ធអ្នកសារព័ត៌មានសកលសន្តិភាពដែលមានលោកហ៊ុនមករាជាប្រធានឲ្យខ្ញុំបានទៅចូលរៀននៅសាកលវិទ្យាល័យបរិសិទ្ធាដែលមានទីតាំងនៅរដ្ឋ Florida នៃប្រទេសសហរដ្ឋអាមេរិកនេះជាលើកទី1ដែលបានទទួលសញ្ញាបត្រពាក់ព័ន្ធជាមួយនឹង Mass Media ផ្នែក Mass Media Bachelor Degree ហ្នឹង Mass Media and Communication នៅសាកលវិទ្យាល័យ Library សិក្សាដើម្បីទទួលបានសញ្ញាបត្រដើម្បីមកបម្រើសង្គមបានពាក់ព័ន្ធមួយផ្នែកព័ត៌មាននិងទូរគមនាគមន៍បាទជាតំរងសូមអរគុណចំពោះលោកសែនបូរ៉ាអគ្គនាយកទូតធានំជ្រៀងឡាយនៅសហការីទាំងអស់មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍